ពីព្រះករុណាព្រះបាទសម្ដេចព្រះមហាសម្បុរជាទីមេត្រីនៅថ្ងៃអង្គារបួនរោចខែសុចឆ្នាំជូតតោស័កពុទ្ធសករាជ2566ត្រឹមថ្ងៃទី6ខែតុលាឆ្នាំ2020វត្តប្រាសាទស្រះកណ្ដាខ្ចាស់ព្រះមហាធម្មលង្ការោចន្ទសុជុនព្រះគ្រូចារិកានៃវត្តប្រាសាទស្រះកណ្ដាខ្ចាស់ខេត្តបន្ទាយមានជ័យបានជួនដំណើរលោកគ្រូជុំចន្ទធឿនចត្តសង្វរោដើម្បីទៅប្រឡងភាសាបាលីប្រយោគ9នៅប្រទេសថៃក្នុងនោះញាតិញោមនៅក្នុងភូមិ កូនត្រីឃុំគូបស្រុកអូជ្រៅខេត្តបន្ទាយមានជ័យមានសទ្ធាជ្រះថ្លាបានប្រគេនផ្កាសម្រាប់ដាំបន្ថែមដើម្បីនឹងលម្អនៅក្នុងវត្តជាទីរីករាយនៃពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានហើយសម្រាប់វត្តប្រាសាទស្រះកណ្ដាខ្ចាស់ពីមួយថ្ងៃទៅមួយថ្ងៃឃើញថាមានពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានបានអញ្ជើញចូលរួមបុណ្យនិងថ្វាយបង្គំពុទ្ធស្ថាននានាក្នុងនោះរួមមានពុទ្ធបរិស័ទមកពីខេត្តកំពង់ស្ពឺពុទ្ធបរិ
ដើម្បីទ្រទ្រង់ការសិក្សារៀនសូត្ររបស់សាមណសិស្សទ្រទ្រង់ចង្ហាន់ព្រះសង្ឃនិងទ្រទ្រង់វិស័យកសាងនានានៅក្នុងវត្តដែលកំពុងជួបការខ្វះខាតដែកខ្សាច់ស៊ីម៉ងថ្មនិងសម្ភារៈផ្សេងៗទៀតសូមប្រគេនទូលថ្វាយសម្ដេចព្រះតេជគុណអាយុដំលោកជំទាវលោកលោកស្រីឧបាសកឧបាសិកាអ្នកនាងកញ្ញាគ្រប់រូបទាំងអស់ឲ្យបានជ្រាបថា ក្រោមការដឹកនាំរបស់ព្រះមហាធម្មលង្ការោចន្ទសុជុនក្នុងអារាមមួយនេះមានគោលការណ៍បីយ៉ាងធំធំគឺអប់រំផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចុងបញ្ចប់យើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរដល់ពុទ្ធបរិស័ទទាំងអស់បានជួបប្រទះទៅនឹងពុទ្ធពរទាំងឡាយ៤ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្រេតឡើយការសន្សំបុណ្យរមែងនាំមកនូវសេចក្តីសុខ Idam khopana bhikkhu